សូមអនុមោទនាបុណ្យមាឃបូជាមកកណាសូមក្រាបថ្វាយបង្គំដល់ព្រះធរានធរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរដល់ជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសមួយចតុរង្គសន្និបាតការប្រជុំប្រកបដោយអង្គ4គឺ1ថ្ងៃ15កើតពេញបូរមីព្រះច័ន្ទពេញវងប្រកបដោយកាយអ្នកខត្តរិទ្ធប្រចាំខែមីនា2ក្នុងខែនោះជាថ្ងៃដែលព្រះវិខុសង្ឃទាំង1250អង្គមកប្រជុំគ្នាដោយមិនមានការណាត់គ្នាមុនឡើយបានមកកាន់សំណាក់ព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃតែមួយប្រុសគ្នា3ព្រះភិក្ខុសង្ឃទាំងនោះសុទ្ធតែជាព្រះអរហន្តទាំងអស់ដែលបានសម្រេចនៅអភិញ្ញា6 4ព្រះភិក្ខុសង្ឃទាំងអម្បាលនោះសុទ្ធតែជាអេហេភិក្ខុចតុរង្គសន្និបាតឬសាវកសន្និបាតបែបនេះមានតែម្ដងប៉ុណ្ណោះក្នុងសម័យព្រះពុទ្ធគង់នៅជាថ្ងៃដែលព្រះអង្គទ្រង់សម្ដែងនៅអវតបាតិមោកជាកម្រងដំបងដែលព្រះអង្គទ្រង់សម្ដែងដើម្បីដឹកនាំសត្វលោកឲ្យរួចផុតពីទុក្ខព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងនៅអវតបាតិមោកដែលមានពុទ្ធវចនៈ3គាថាកណ្ណាដែលមានសេចក្តីជាខ្មែរដូចខាងក្រោមការមិនធ្វើបាបទាំងពួងមួយការបំពេញកុសលមួយការញាងចិត្តរបស់ខ្លួនឲ្យស្អាតផុសផង់មួយទាំង3នេះជាពាក្យព្រមប្រដៅរបស់ព្រះពុទ្ធទាំងឡាយការមិនពោលពាក្យទេដៀការមិនបៀតបៀនការសម្រួលចិត្តក្នុងបាតិមោកភេវៈជាអ្នកដឹងប្រមាណក្នុងភ័ន្តទីដេកទីអង្គុយដ៏ស្ងាត់ការបំពេញព្យាយាមក្នុងអធិចិត្តទាំង6នេះជាពាក្យព្រមប្រដៅរបស់ព្រះពុទ្ធទាំងឡាយបទការទី3ជាថ្ងៃព្រះអង្គទ្រង់ដាក់អាយុសង្ខារគឺជាថ្ងៃដែលមានចិត្តបាបចូលកលព្រះដ៏មានព្រះភិយាហើយក្រាបទូលដោយទទូចថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះសូមព្រះដ៏មានព្រះភិយាត្រង់បរិនិព្វានទៅសូមព្រះសកុតបរិនិព្វានទៅបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះជាការគួរនឹងបរិនិព្វានរបស់ព្រះដ៏មានព្រះភិយាហើយអធិវេសនៈខន្តីគឺសេចក្តីអត់ធន់ជាតបៈធម៌ដ៏ឧត្តមព្រះពុទ្ធទាំងឡាយតែងត្រាស់ថាព្រះនិព្វានជាធម៌ដ៏ឧត្តមបបិចិត្តអ្នកសម្លាប់សត្វដតីបៀតបៀនសត្វដតីមិនឈ្មោះថាសមណៈឡើយព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់តបពាក្យពោលរបស់មេថាម្រាលមារមានចិត្តបាបចូលអ្នកមានសេចក្តីខ្វាយខ្វល់ទៅចោះការបរិនិព្វានរបស់តថាគតមិនយូរប៉ុន្មានទេកន្លង3ខែអំពីថ្ងៃនេះទៅតថាគតនឹងបរិនិព្វានហើយក្នុងនាមយើងជាកូនខ្មែរអ្នកកាន់ព្រះពុទ្ធសាសនាគប្បីចូលរួមបុណ្យមាឃបូជាឲ្យបានច្រើនកកកុំបីអខានឡើយសូមអនុមោទនា